បាទសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel ខ្ញុំបាទបាទសូមបងប្អូនជួយចុច Subscribe Channel ខ្ញុំបាទម្នាក់មួយដើម្បីទទួលបាននៅវីដេអូបាទថ្មីៗបន្ថែមទៀតបាទថ្ងៃនេះខ្ញុំមកបាទចែករំលែកក្នុងបាទការសិក្សានៅក្នុងកម្មវិធី Microsoft Word ដែលទាក់ទងជាមួយនឹងបាទ shortcut key ខ្លះដែលអាចពង្លឿននៅការងារក្នុងការវាយអក្សររបស់យើងបាទឲ្យបានឆាប់រហ័សបើសិនបាទជាឯកសាររបស់យើងនោះវាមានច្រើន style ច្រើនតម្រង់អញ្ចឹងនៅទីតាំងនេះក៏មានដែរបងប្អូនប៉ុន្តែបងប្អូនយើងត្រូវវាយហើយយើងយកមកចុចបាទនៅទីនេះប៉ុន្តែខ្ញុំ recommend ឲ្យបងប្អូនទាំងអស់គ្នាបាទព្យាយាមចងចាំនៅបាទ shortcut key ការចងចាំនេះមិនមែនយើងអាចចងចាំបាទគ្រប់បាទ shortcut key នោះទេពីមួយថ្ងៃទៅមួយថ្ងៃឧទាហរណ៍ថ្ងៃនេះខ្ញុំចាំបានមួយនេះចឹងទៅហើយថ្ងៃបន្ទាប់ទៀតយើងអាចរំលឹកវាបន្ថែមទៀតមកយើងនឹងអាចចងចាំវាអញ្ចឹងខ្ញុំមកបង្ហាញបាទឧទាហរណ៍ខ្ញុំវាយកន្លែងនេះវានៅជាប់សញ្ញានេះសញ្ញាស្វ័យគុណនេះដកសញ្ញាដកប៉ុន្តែវាស្វ័យគុណបើខ្ញុំវាយទៅវាចេញអក្សរទូចអញ្ចឹងយើងត្រូវដោះនេះយើងចុច Control Shift ហើយបូក Control បូក Shift បូកបាទសញ្ញាស្មើនេះមកបាទយើងចុចមកបាទយើងចុចហ្នឹងវាដោះចេញវិញហើយបាទហើយអញ្ចឹងខ្ញុំវាយឧទាហរណ៍ខ្ញុំ Control អក្សរ B បាទខ្ញុំវាយបាទ Cambo ណបាទខ្ញុំ Enter មកហើយខ្ញុំបាទដោះអក្សរដើមធំនឹងវិញបាទយើង Control អក្សរ B វិញមកបាទយើង Control I មួយទៀតបាទ Control I នេះគឺអក្សរ Trade បាទវាអស់គ្នាឃើញបាទហើយយើង Enter មួយទៀតបាទដើម្បីដោះបាទអក្សរ Trade ហ្នឹងយើង Control I ទៀតមកបាទយើងដោះមកត្រង់វិញយើងដាក់ Control U អក្សរ U បាទ Control អក្សរ U តទៅជាមួយនឹងបន្ទាត់អញ្ចឹងយើងវាយមកបាទពេលយើងវាយទៅវាចេញបន្ទាត់អញ្ចឹងណាបាទហើយ Enter បាទយើងដើម្បីដោះបន្ទាត់ហ្នឹងយើង Control អក្សរ U វិញមកអ្នកនរគ្នាបាទយើងដោះហើយឥឡូវខ្ញុំវាយមកដល់ចំណុចនេះបាទ Control បូកសញ្ញាស្មើនេះបាទតកតងនឹងនេះខាងក្រោមនេះខ្ញុំអត់សូវស្គាល់ដែរអ្នកនរគ្នាបាទបើខាងលើគេហៅស្វ័យគុណហើយខាងក្រោមខ្ញុំអត់ច្បាស់ដែរប៉ុន្តែបើចង់ឲ្យអក្សរតូចបាទនៅខាងក្រោមឧទាហរណ៍ខ្ញុំវាយបាទរូបមន្តទឹកចាស់ហើយយើងចុចបាទ Control សញ្ញាស្មើមកបាទហើយយើងវាយលេខ2មកបាទយើងដោះវាវិញបាទយើង Control សញ្ញាស្មើទៀតមកបាទដើម្បីដោះវាវិញហើយយើងបាទគឺបែបនេះហើយខ្ញុំ Enter មួយទៀតបាទឥឡូវខ្ញុំវាខាងក្រោមអ្នកនរគ្នាបាទនេះកន្លែងនេះយើងវាទៅជាដាក់ស្វ័យគុណវិញអញ្ចឹងណាអញ្ចឹងយើងវាអីចឹងមកហើយយើង Control Shift សញ្ញាស្មើបាទអ្នកនរគ្នាពេលខ្ញុំចុច Control Shift សញ្ញាស្មើឃើញអ្នកនរគ្នានេះឃើញវាលោតដល់ទីតាំងនេះអញ្ចឹងខ្ញុំចុចសញ្ញាដកបាទហើយដើម្បីដោះវាវិញបាទយើងចុចអញ្ចឹងដូចគ្នាមកបាទតែពិតនៅទីតាំងនេះក៏មានដែរប៉ុន្តែខ្ញុំចង់ឲ្យបងប្អូនបាទព្យាយាមចងចាំនៅ shortcut key បាទអញ្ចឹងវីដេអូថ្ងៃនេះចង់បង្ហាញបងប្អូនតែប៉ុណ្្នឹងបាទសង្ឃឹមថាអ្នកទាំងអស់គ្នានឹងទទួលបាននៅអ្វីដែលខ្ញុំចង់បង្ហាញ
ទៅកាន់អ្នកអរគ្នាសូមអរគុណសម្រាប់ការតាមដានទស្សនានិងចូលមកកាន់ channel ខ្ញុំបាទសូមគ្រប់ជូនពរបងប្អូនទាំងអស់គ្នាបាទជួបតែសេចក្តីសុខសេចក្តីចម្រើនក្នុងឱកាសបាទបុណ្យភ្ជុំបិណ្ឌខាងមុខនេះបាទសូមអរគុណសូមគោរពលា